សេចក្តីផ្ដើមទស្សនៈវិជ្ជាជីវ័យទស្សនៈវិជ្ជាមកពីពាក្យថាទស្សនៈទស្សនៈមកពីពាក្យគំនិតឬលទ្ធិឬការយល់ឃើញបូកនឹងវិជ្ជាស្មើនឹងការសិក្សាមានន័យថាការសិក្សាអំពីគណិតលទ្ធិឬការយល់ឃើញរបស់មនុស្សទស្សនវិជ្ជាវិជ្ជាដែលកើតឡើងដោយទស្សនវិជ្ជាចែងអំពីគោលការណ៍សំខាន់សំខាន់និងបុព្វហេតុផ្សេងផ្សេងឬអំពីជីវិតនៃមនុស្សនិងសត្វទស្សនវិជ្ជាត្រូវនឹងពាក្យ philosophy ក្នុងភាសាអង់គ្លេសឬមានឫសមកពីភាសាក្រិកគឺ philos ស្មើនឹង love មានន័យថាស្នេហាឬក៏ស្រឡាញ់បូក sophia ស្មើនឹង wisdom គតិបណ្ឌិតមានន័យថាការស្រឡាញ់គតិបណ្ឌិត love of wisdom ពាក្យថាទស្សនវិទូឬ philosopher ត្រូវបានប្រើប្រហែល2500ឆ្នាំមកហើយទស្សនវិទូក្រិកឈ្មោះPythagoras ជាមនុស្សដំបូងដែលប្រើពាក្យនេះជនជាតិក្រិកសម័យនោះហៅអ្នកប្រាជ្ញរាជបណ្ឌិតថា Sophia គាត់និយាយថាពាក្យនេះហាក់ខ្ពស់ហួសពេកទើបគិតពាក្យផ្សំបានជា Follow ឬ Sophiaប្រែថាអ្នកស្រឡាញ់នៅគតិបណ្ឌិត love wisdom សម្រាប់ហៅទស្សនវិទូឬវាគ្មិនសម័យនោះព្រោះទស្សនវិទូនោះមានចំណេះដឹងមុខវិជ្ជាជាច្រើនសាខាហើយវិជ្ជាទាំងនោះមិនទាន់មានឈ្មោះបច្ចេកទេសថាជាវិជ្ជា science ឬphysics នៅឡើយទេគេហៅរួមថា philosophy ទស្សនវិជ្ជាគឺបានទៅដល់សហវិជ្ជានោះឯងទស្សនវិជ្ជាគឺជារបៀបឬវិធីគិតដែលមានបែបផែនហើយនឹងការស្រាវជ្រាវរកសច្ចភាពដែលមានហេតុផលជារបៀបឬវិធីគិតយ៉ាងប្រយ័ត្នប្រយែងឬយ៉ាងសុក្រិតទស្សនវិជ្ជាគឺជាចង្កោមបញ្ហាជាច្រើនដែលមនុស្សជាតិត្រូវប្រឈមមុខដែលទស្សនវិទូទាំងឡាយត្រូវរកចម្លើយឲ្យបានដូចជាបញ្ហាដែលថាសច្ចភាពគឺជាអ្វីសេចក្តីត្រឹមត្រូវនិងកំហុសគឺជាអ្វីទស្សនវិជ្ជាមានការជាប់ពាក់ព័ន្ធគ្នាយ៉ាងខ្លាំងជាមួយនឹងការអប់រំនិងសីលធម៌ការអប់រំនិងសីលធម៌ត្រូវបានគេផ្ដល់នៅអត្ថន័យជាច្រើនដូចខាងក្រោមការអប់រំមានន័យថា
អប់បង្ហប់ផ្សែងឬបង្ហប់ចំហាយបង្ហាត់ចិត្តឬបង្វឹកចិត្តជួសជុលចំណេះវិជ្ជាកិរិយាមារយាទវឹកហាត់ឲ្យសុទ្ធជំនាញជាមុនកែឲ្យបានល្អជាងមុនជាលំដាប់ខំប្រឹងបំពេញនូវបនិស័យឲ្យបានបរិបូរណ៍ខិតខំកសាងសន្សំបុណ្យកុសលទុកពុំមានមកមិនឲ្យមានថ្នាំងថ្នាក់បន្ទុំបារមីការអប់រំគឺជាសកម្មភាពមួយផ្សារភ្ជាប់រវាងអ្នកអប់រំនិងអ្នកដែលត្រូវគេអប់រំតាំងពីបឋមសិក្សាមធ្យមសិក្សានិងឧត្តមសិក្សាដើម្បីអភិវឌ្ឍផ្នែកគំនិតនិងសីលធម៌ក្នុងការកសាងបុគ្គលិកលក្ខណៈរបស់សិស្សហើយក៏ជាកម្លាំងចលករមួយដែលជំរុញឲ្យការបង្រៀនធ្វើសកម្មភាពលើសិស្សម្នាក់ម្នាក់ដើម្បីឲ្យសិស្សមានសកម្មភាពកសាងសមត្ថភាពមនសិការបំពាក់បំពន់មនោសញ្ចេតនាការវឹកហាត់សមត្ថភាពយល់ដឹងរបស់សិស្សហើយវាតាក់ទងទៅនឹងការបង្រៀននិងការរៀនការអប់រំមានន័យថាជាដំណើរការនៃការសិក្សាដើម្បីការអភិវឌ្ឍខាងបុគ្គលិកលក្ខណៈចិត្តសម្បទាប្រាជ្ញាសម្បទានិងកាយសម្បទាតាមរយៈរាល់សកម្មភាពដែលធ្វើឲ្យអ្នកសិក្សាទទួលបានចំណេះដឹងជំនាញសមត្ថភាពបំណិនជីវិតបំណិនការងាររួមទាំងការបញ្ចេញទស្សនៈផ្ទាល់ខ្លួននិងទស្សនៈសិក្សាប្រកបដោយសេចក្តីថ្លៃថ្នូរនិងគុណធម៌សិលធម៌សំដៅលើឥរិយាបថដែលស្ដែងឲ្យឃើញនៅគោលការណ៍ចំពោះខ្លួនឯងនិងចំពោះអ្នកដទៃសិលធម៌សម្រាប់កាយវាចានិងចិត្តរបស់មនុស្សឲ្យមានរបៀបរៀបរយល្អជាពិសេសស្គាល់នូវតម្លៃជីវិតពិតនៅលើភពផែនដីសិលធម៌អាចបង្ហាញឲ្យឃើញកាន់តែច្បាស់ថែមទៀតថាតាមរយៈការរស់នៅក្នុងសង្គមដែលមនុស្សជាក់ស្ដែងដោយផ្ទាល់ឬដោយប្រយោលរបស់គេសិលធម៌គឺជាចំណេះដឹងសម្រាប់មនុស្សដែលខ្ពើមរអើមអំពើទុច្ចរិតរីករាយប្រព្រឹត្តតែសុចរិតបម្រើផលប្រយោជន៍មនុស្សនិងអភិវឌ្ឍសង្គមយើងដឹងស្រាប់ហើយថាសូក្រាតគឺជាទស្សនវិទូម្នាក់ដែលល្បីល្បាញនៅក្នុងសង្គមក្រិកហើយទស្សនៈនៃការអប់រំរបស់គាត់ក៏មានប្រជាប្រិយភាពយ៉ាងខ្លាំងផងដែរលោកពូកែវោហាណាតលតែចៅក្រមទាំង30ក្រមអាវាតរបស់ Spartus បានហាមមិនឲ្យលោកបង្រៀននៅវោហាហើយម្យ៉ាងទៀតត្រូវបានអារ៉ៃសថូហ្វែននិយាយចំអកថាជាមនុស្សពូកែបង្ហាញរឿងហេតុអាក្រក់ថាត្រឹមត្រូវល្អសូក្រាតដូចអ៊ីឈិនដែលបានបង្រៀនវិជ្ជាវោហារមុនគេបង្អស់សូក្រាតបង្ហាត់បង្រៀនមនុស្សដោយគិតតម្លៃស្មើនឹងសូន្យមានន័យថា
គឺបង្រៀនដោយមិនគិតថ្លៃឡើយសូក្រាតពោលថាពុំមានអ្នកណាម្នាក់កាចដោយចេតនាទេមនុស្សម្នាក់ម្នាក់សុទ្ធតែមានបំណងល្អតែប្រើប្រាស់អាក្រក់វិញគឺពិតជាមនុស្សមានបុព្វហេតុដូចជាបុព្វហេតុផ្ទាល់ខ្លួនឬក្រៅខ្លួនតែចំពោះផ្លាតុងវិញយល់ថាមនុស្សកើតមកមានអាកប្បកិរិយាខុសៗគ្នាខ្លះល្អខ្លះអាក្រក់ខ្លះស្លូតខ្លះកាចតាមនិស័យវិធម្មជាតិសិលធម៌អប់រំរបស់សូក្រាតក្នុងតម្លៃសិលធម៌សូក្រាតចេញមុខប្រឆាំងនឹងពួកសូហ្វីសជាពួកពូកែអួតដែលចូលចិត្តយកពាក្យសម្ដីទៅប្រើផ្លូវខុសហើយធ្វើកັບកិរិយាដូចជាអ្នកចេះដឹងច្រើនសូក្រាតជាមនុស្សថ្មីចម្លែកដែលបានក្លាយទៅជាទស្សនវិទូគំរូមួយសម្រាប់មនុស្សជំនាន់ក្រោយគេតែងតែនិយាយថាសូក្រាតជាមនុស្សនៃទីក្រុងអាថែនដែលមានរូបអាក្រក់ហើយល្អជាងគេបំផុតសូក្រាតមានគរុកសលអប់រំមនុស្សអាចចែកចែងជាពីរផ្នែកគឺមានសំណួរនិងការបង្កើតគំនិតលក្ខណៈសំណួរគឺសូក្រាតធ្វើដូចម្ដេចចេះសួររហូតតាល់តែអ្នកឆ្លើយរកអ្វីឆ្លើយមិនរួចរួចហើយទទួលសារភាពថាឆ្លើយរែងរួចឬមួយម៉ាត់ណាក៏មិនចេះតែម្ដងការអនុវត្តនៅរបៀបសំណួរនេះបានធ្វើឲ្យសូក្រាតជជែកឈ្នះគូសន្ទនាជានិច្ចការបង្កើតគំនិតគឺជាវិសារភាពឬមួយជាវិធីទាញយកគំនិតពីជនណាម្នាក់ក្នុងការបង្កើតនេះសូក្រាតចាប់ផ្ដើមបញ្ចូលគំនិតរបស់គាត់ឲ្យទៅគេរបៀបដូចជាដំបូងត្រូវលាងពាងឲ្យស្អាតសិនសឹមបញ្ចូលទឹកថ្មីតាមក្រោយហើយលោកសូក្រាតជាទស្សនវិទូមួយដែលត្រូវគេថ្កល់ទោសប្រហារជីវិតហើយត្រូវបានប្រហារជីវិតសូក្រាតជាមនុស្សដាក់បន្ទាបខ្លួនមិនវេរឹកឡើយប៉ុន្តែប្រកបដោយមោទនភាពចំពោះខ្លួនឯងថ្ងៃមួយអាល់ស៊ីបីតសិស្សរបស់លោកបានប្រគល់ជូនលោកនៅដីធ្លាធំមួយដើម្បីទុកសង់ផ្ទះសូក្រាតបាននិយាយទៅអាល់ស៊ីបីតថាបើខ្ញុំត្រូវការស្បែកជើងហើយប្អូនឯងយកស្បែកជើងសត្វមកឲ្យខ្ញុំធ្វើស្បែកជើងដោយខ្លួនឯងតើប្អូនឯងជឿថាបើទទួលយកដីនោះមកគេមិននិយាយចំអកឲ្យទេអីជាញឹកញយពេលឯសូក្រាតសម្លឹងមើលគំនរអេវ៉ាន់គេដាក់លក់នៅទីផ្សារលោកស្រដីនឹងខ្លួនឯងថាខំបែនលៀនអាដុនជាយណូលប៊ីសយនដែលប្រែថាតើមានរបស់ទាំងនោះប៉ុន្មាន
ដែលខ្ញុំមិនត្រូវការតលតែសោះលោកសូក្រាតបានសូត្រកាបមួយនេះជាញឹកញាប់ណាស់ Ornaments the agent a day purple servant o titer nan alivi ប្រែថាគ្រឿងតបតែងលម្អពាក្យអក្រក់និងក្រហមប្រើសម្រាប់សម្ដែងល្ខោនមិនសម្រាប់ជីវិតទេលោកសូក្រាតស្អប់ខ្ពើមមនុស្សដែលនិយាយចំអកឡកលើយឲ្យអ្នកដតីតែលោកលើកដំកើងរឹកពីថ្លៃធ្នូរបស់លោកហើយមិនដែលបង្អាប់នៅណាម្នាក់ឡើយលោកជួចចិត្តនិយាយថាមនុស្សដែលកំពុងឃ្លានបាយមិនពិនិត្យមើលទឹកសម្លទេហើយមនុស្សដែលស្រេកទឹកក៏មិនរងចាំឲ្យគេទៅយកទឹកមកជូនដែរហើយអ្នកដែលចេះរស់ដោយគ្មានត្រូវការអ្វីឬរបស់សម្រាប់ខ្លួនឯងមិនចាំបាច់គឺពិតដូចជាព្រះអាទិត្យឬក៏អាទិទេពលោកសូក្រាតអះអាងថាពេលដែលលំហែគឺជាគុណប្រយោជន៍មួយដ៏ប្រសើរបំផុតចំពោះលោកសូក្រាតគុណធម៌តែមួយគឺចំណេះដឹងហើយគុណវិបត្តិមានតែមួយដែរគឺសេចក្តីល្ងង់ភាពសម្បូរហូរហៀរនិងភាពហ៊ឺហាគឺជាគុណវិបត្តិមិនមែនជាស្លាកសម្គាល់កិត្តិយសនោះទេគេបានស្នើយោបល់ពីលោកជាញឹកញយដងថាតើមនុស្សត្រូវតែរៀបការឬយ៉ាងណាលោកឆ្លើយថាទោះជាអ្នកធ្វើយ៉ាងម៉េចក៏នៅតែស្ដាយក្រោយដែរលោកទូលមានឲ្យយុវជនយុវនារីឧស្សាហ៍មើលរូបខ្លួនឯងក្នុងកញ្ចក់ហើយថាបើឃើញថាខ្លួនឯងរូបស្អាតសូមមានមោទនភាពចំពោះខ្លួនឯងចុះប៉ុន្តែបើថាខ្លួនឯងរូបអាក្រក់សូមកុំបំភ្លេចរឿងនឹងចោលដោយចំណេះដឹងរបស់ខ្លួនលោកសូក្រាតតែងតែអប់រំមនុស្សទូទៅឲ្យមានចំណេះដឹងក្នុងខ្លួនសិនទើបមានសីលធម៌លោកយល់ថាបើមនុស្សមិនទាន់មានចំណេះដឹងច្បាស់លាស់ក្នុងខ្លួនទេគឺមនុស្សមិនអាចធ្វើអ្វីបានល្អឬអ្វីដែលជាកុសលនិងអកុសលនោះទេហេតុនេះហើយនាំឲ្យមនុស្សអសីលធម៌ពិតប្រាកដគ្រប់អ្នកប្រាជ្ញទស្សនវិទូអ្នកនយោបាយសាស្ត្រាចារ្យនិស្សិតនិងបណ្ដាគ្រប់មនុស្សជាតិទាំងអស់នៅលើពិភពលោកនៅពេលដែលបានឮអំពីឈ្មោះសូក្រាតគឺតែងតែលេចឡើងនូវគំនិតនិងចិត្តកោតសរសើរស្ងប់ស្ងែងនិងគោលអំពីទស្សនវិទូរូបនេះសូក្រាតគឺជាទស្សនវិទូម្នាក់ដែលសំខាន់និងល្បីល្បាញក្នុងប្រវត្តិសាស្ត្រពិភពលោកហើយបានបន្សល់ទុកនូវស្នាដៃជាច្រើនសម្រាប់នយោបាយជីវភាពសង្គមដើម្បីឲ្យមនុស្សប្រកបដោយអំពើល្អសន្តិភាពនិងការលូតលាស់រីកចម្រើន
សូក្រាតត្រូវបានគេចាត់ទុកជាទស្សនវិទូម្នាក់ដែលបានបើកសម័យកាលទស្សនវិជ្ជារបស់ទ្វីបអឺរ៉ុបតាំងពីប្រមាណជា25សតវត្សមកហើយគាត់ល្បីដោយសារគាត់ថាទស្សនវិជ្ជារបៀប3ដូចជាការស្រាវជ្រាវនិងមានភាពចាំបាច់សម្រាប់ការរស់របស់មនុស្សក្នុងលោកគាត់ក៏ជាមនុស្សដ៏អស្ចារ្យហើយក៏ជាគំរូដ៏អស្ចារ្យមួយសម្រាប់មនុស្សជាតិអំពីភាពមានជំនឿជាក់លើខ្លួនឯងព្រោះគាត់បានយកការស្លាប់របស់គាត់ដើម្បីសន្យាធានារក្សាសច្ចភាពឲ្យបានរស់រានក្នុងពិភពលោកអ្វីដែលកូនសិស្សរបស់គាត់បានដឹងអំពីការបង្រៀនរបស់គាត់គឺបានមកពីការសិក្សាស្រាវជ្រាវជជែកវែកញែកពេលខ្លះបានបង្ហាញលក្ខណៈច្បាស់ពេលខ្លះមានភាពស្រមើស្រមៃខ្ពស់នេះត្រូវបានគេដឹងថាតាមរយៈផ្លាតុងនិងសៀវភៅមែមមូរ៉េបលីរបស់ហ្សាណូហ្វូនគេតាំងគេតែឃើញការសរសេរមកបកស្រាយរបស់អ្នកទាំងពីរអំពីគំនិតរបស់គ្រូប្រៀបធៀបបានជាការបំពេញឲ្យគ្នាទៅវិញទៅមកធ្វើឲ្យទស្សនៈរបស់សូក្រាតក្លាយជាអមតៈក្នុងទស្សនៈរបស់មនុស្សជាតិសូក្រាតបានប្រើជំនាញវោហារសាស្ត្ររបស់គាត់ឲ្យមនុស្សមួយចំនួនតែងតែគិតថាគេចេះដឹងគ្រប់បែបយ៉ាងคล้ายទៅជាគ្មានយល់អ្វីទាំងអស់សូក្រាតបានចាប់ផ្ដើមស្វែងយល់អំពីសិលធម៌ក្នុងការរស់នៅនិងស្វែងយល់អ្វីដែលហៅថាបញ្ញាជារៀងរាល់ថ្ងៃគាត់បានព្យាយាមបញ្យល់អ្នកក្នុងក្រុងអត្ថានំពីទស្សនៈរបស់គាត់ឲ្យពួកគេមានការប្រកែកកែប្រែក្នុងជីវិតការពន្យល់របស់គាត់តែងតែធ្វើឡើងតាមដងវិធីក្នុងទីផ្សារជាធម្មតាពេលគាត់ពន្យល់អ្វីមួយតែងតែមានយុវជនជាច្រើនបានចូលរួមស្ដាប់និងពិចារណាគាត់បានពិភាក្សាអំពីសិលធម៌យុត្តិធម៌សិទ្ធិរបស់មនុស្សមនុស្សមួយចំនួនបានគិតថាសូក្រាតជាមនុស្សម្នាក់ដែលដាក់ខ្លួនព្រោះទោះជាគាត់ល្បីបែបនេះតែគាត់នៅតែមិនដែលបានបោះបង់ចោលនូវកាតព្វកិច្ចជាប្រជាពលរដ្ឋល្អម្នាក់បានព្យាយាមស្ដារស្ថានភាពប្រទេសជាតិនិងការអប់រំប្រជាជនឲ្យមានភក្តីភាពជាមួយប្រទេសជាតិទោះជាយ៉ាងណាក៏ដោយនៅតែមានអ្នកគិតពីគាត់ក្នុងផ្លូវមិនល្អគេថាគាត់ជាមនុស្សដែលមិនទទួលគំនិតអ្នកដទៃហើយចូលចិត្តបំបាក់មុខអ្នកដទៃក្នុងចំណោមអ្នកដទៃនិយាយជារួមចូលចិត្តរករឿងឈ្លោះតែការគិតបែបនេះជាមនុស្សមិនយល់ពីសច្ចភាពចេះតែរស់ដើម្បីរស់មិនដើម្បីភាពរីកចម្រើនឲ្យសង្គមជាទេត
ែមាត់របស់គាត់បានបៀមជាប់នៅពាក្យស្នេហាជាតិ